មនុស្សដែលខ្ញុំស្នេហ៍គេគ្រាន់តែទុកខ្ញុំជាមិត្តគេមិនដឹងការពិតទាំងផ្នែកខ្ញុំហូមិនក៏មិនស្ដាប់ឮសំឡេងបេះដូងខ្ញុំធ្ងន់ចង់ដូរពាក្យមិត្តទៅជាស្នេហ៍នៅពេលដែលលួចស្នេហ៍មនុស្សម្នាក់តើអាចលាក់បានយូរប៉ុណ្ណាគេជាមិត្តស្និទ្ធស្នាលហើយដូចលង់ស្នេហ៍ស្រឡាញ់ប៉ុណ្ណាទើបមានសារភាពប្រាប់គេចង់និយាយពាក្យសារង្ហែឲ្យគេដឹងថាខ្ញុំស្នេហ៍ធ្លាប់តែនិយាយពេលតែគ្មានគេអ្នកចិត្តស្នេហ៍ព្រោះចង់នៅក្បែរព្រោះដឹងច្បាស់ចិត្តគេមានមនុស្សម្នាក់ហើយខ្ញុំទេគេប្រាប់ខ្ញុំពីអ្នកដែលគេស្រឡាញ់ស្ដាប់ហើយជឿប៉ុណ្ណាពេលដែលមនុស្សខ្លួនស្រឡាញ់ថាគេកំពុងស្រឡាញ់ម្នាក់ផ្សេងនៅពេលដែលលួចស្នេហ៍មនុស្សម្នាក់តាច់លាំងបានយូរប៉ុណ្ណាមិនស្និទ្ធស្នាលហើយដើម្បីលង់ស្នេហ៍ស្រឡាញ់ប៉ុណ្ណាគឺភានសារភាពប្រាប់គេចង់និយាយពាក្យសារង្ហែឲ្យគេដឹងថាខ្ញុំស្នេហ៍ធ្លាប់តែនិយាយពេលដែលគ្មានគេលាក់ចិត្តស្នេហ៍ព្រោះចង់អ្នកនេះ